ជួបសួរពុកម៉ែបងប្អូនឥឡូវនេះឡានដឹកដីមក5គ្រឿងបាទទី4ខាងនេះមួយទៀតគឺ5គ្រឿងបាទមកបន្តទៅទីតាមម្ដងឥឡូវយើងចាក់មកទៅដៃខាងនេះគឺ4គ្រឿងបាទយ៉ាឥឡូវមកដៃយ៉ាងសັບតាមម្ដងបាទនេះសំមោចទីពូលហើយបាទពូលយ៉ាឡានដឹកដី5តោន5តោន5តោនបាទយ៉ាច្រើនមែនទែនបាទហើយចាប់ចាប់យករូបភាពបាទកណ້ອຍយ៉ាមកមួយហ្នឹងបាទទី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 ចុះកាប់បងកាប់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 អូខេបានយ៉ាពីរនោះបាញ់ចូលអានេះបាញ់ដាក់មួយទៀតហើយបាទយ៉ាអូខេអានេះក៏បាញ់មកបាទចាក់មកបាទចាក់មកបានអើយបានអើយជាប់ទៀតឡើយខាវនេះឆានទៅជាប់អូឡើយចាក់ហើយបាទបាទដូចថាឥឡូវនេះឡានដឹកដីអត់មកទៀតទេមកដល់មកសាមសាគឺច្រើនតែម្ដងបាទអញ្ចឹងយើងមកបន្តការចាប់យករូបភាពជាមួយនឹងទឹកកង Boozer ម្ដងបាទ Boozer រុញល្អមែនតើយ៉ានេះស្រែហើយយើងរុញមកដីជំរៅប្រហែលជាមិនម៉ាត់ជាងបាទជំរៅចាក់ដីនេះជ្រៅទូសំបងយ៉ាហើយយើងនឹងចាប់យករូបភាពជាមួយនឹងប៊ូសឺរុញដែរបាទប៊ូសឺបាទគ្រុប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 អរមកម្ដងច្រើនណាស់មកអេចអូវ៉ាវឡៃនេះរីជ្រៅមែនតើមកមិនម៉ែដែរអ្នកចូលមកម៉ែប្រឡាស់ហ្នឹងចម្រៃហើយតប6ទេយកកាត់ទៅក្នុងខុកទៀតមកសំណោមមកបាទឥឡូវនេះដីឡូមានឱកាសប្រម៉ូសិនពិសេសជូនពុកម៉ែបងប្អូនតែថ្ងៃនេះគឺមានការប្រម៉ូសិនពិសេសជូនតែម្ដងណាសម្រាប់បងប្អូនអាចជួយមើលនៅក្នុងការថតលីកវីដេអូរបស់ខ្ញុំបាទលីកមានន័យថាប្រម៉ូសិនថ្ងៃថតលីកតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនក្រោយចូលមើលបងប្អូននឹងគោះពេលហើយចាំបងប្អូនចូលរួមទស្សនាអីច្រើនបាទទីសែមកសម្រាប់អ្នកកំពុងតែចូលមើលថ្មីបាទទីសែវីដេអូរបស់គ្នាបាទអំពីហើយតាមដំណាក់ទីថា3ឡូសុកតានយើងមានទីតាំងនៅខេត្តកំពង់ផែបាទ
ខាងបងធំខាងបងធំមកបងបងប្អូនណាដែលមានចំណាប់អារម្មណ៍ចង់ដូរលំនៅឋានឬក៏ចង់រកលំនៅឋានដែលជាទីវិជ្ជាជនបាទចង់បងប្អូនអាចមានឱកាសល្អហើយគឺដីលោសិក្សាមានតម្លៃសមរម្យបាទហើយខ្ញុំតែប៉ុណ្ណោះបើសិនបងប្អូនទិញដីលោណាមួយក្នុងចំណោមដីលោគឺបងប្អូនអាចទទួលបាននៅសម្បត្តិនៅខាងសម្បត្តិស្មៅបាទតង់ប្រណាំងបាទរង្វាន់ធំបាទគឺរថយន្ត Cruise បាទមួយគ្រឿងហើយម៉ូតូសេរីចុងក្រោយ2គ្រឿងទូរស័ព្ទ3គ្រឿងមានកង្ហារមានឆ្នាំអំបាយផ្សេងៗទៀតបាទជាច្រើនរង្វាន់ទៀតបាទជូនទៅបងប្អូនយ៉ាឥឡូវរញមកប្រាយឥឡូវចិត្តអស់ហើយរញទៅមកប្រាយទេឥឡូវចិត្តអស់អូរមកទីធំហើយវិញទៅស្រួលដល់ហើយយើងឡើងវិញខ្លួនឯងមិនដឹងថាពិបាកមកមកទៅស្រួលហើយវិញខ្លួនឯងណាអ្នកកាច2ឡានទៀតហើយបាទតែមក2ឡានទៀតហើយចឹងហើយយើងធ្វើស្នាបន្តទៀតជាមួយឡានដែរបាទបាទមានពីរគ្រឿងទេបាទឡានដែរ4គ្រឿងបាទ4គ្រឿងបងប្អូន4គ្រឿងបាទ4គ្រឿង4គ្រឿងបាទ4គ្រឿងមកបន្តធ្វើវាតែម្ដងបាទតាផ្លូវឆ្ងាយ10គីឡូជាងចឹងមកមកវាទៅរៀបជួគ្នាបងប្អូនមកទៅរៀបជួគ្នាតាមដង4គ្រឿងមិន5គ្រឿងមកពីក្រោយនេះទៀត5គ្រឿងបាទ5គ្រឿងមកមកប្រែមកប្រែជួច្រើនតាមដងរៀបជួគ្នាវាដូចដាច់មកបាទចា៎បាទ KH ក្រែ9បាទ KH ក្រែ9បាទចាំមកណាចាស់ KH ក្រែ9បាទយ៉ាឃើញឡាយប្រមុំមួយបងប្អូនអូទៅរៀបហើយទៅរៀបទៅទៅគ្នាអឺឥឡូវយើងមកខេតអេក្រេមួយមួយចាប់សោខេតអេក្រេមួយមួយបងប្អូនយកទៅទៅដែរឯក្រែមពួននេះពណ៌ឡើងតប់សេរីម្ដងបងThank you.
ទីគ្រឿងបាទអូយកប៊ូសមកថែមទៀតបាទយកប៊ូសមកថែមទៀតចាឥឡូវទីគ្រឿងបាទយកដែរហើយមកមកគ្រឿងទៀតដែរយកប៊ូសមកថែមមកគ្រឿងទៀត